นั่นเชียงเทียนเชียงเล็กในน้องไปลงในประเทศมาเชียงไปแล้วเธอจะไปซื้อบ้านที่มาดูไปสุดโต้ไหมมันดังอินเทอร์เน็ตเกมคานยังเชื่อมองยี่ตึกไอ้รำคาญแต่ข้างนอกเราได้ขยมติดมาแกงเราต้องขยมติดสอบได้บรรดาไอ้แต่เรายังจับดำสาทำไมมาดาวติดจ้ะบ่าจ้ะเมื่อเติมเบียร์เบียร์มีอะไรกิจกรรมมาพี่รำคาญเช้านะแต่ยื่นกระปุกเงินยี่กิจการไปโจตึกน้องอ่ะกันลงโยบายชิดซีจมรุ่งฟ้องพวกนั้นไปเผยยังมาในแต่แล้วยังมือขึ้นจากสกรรมมาเพียบปฏิกไม่ยืนยืนมือขึ้นสตรีใช่ไหมเบอร์ซึ่งเชื่อมนุษย์ตรงตรึงกิจกรรมลีตดังไปหาวิบัติปฏินั้นอ้อยดังท่านนามมือตนาสตรีแต่เราเวียนสตรีวิ่งเวียนดังดักกลุ่นเวียกรอรุ่ยได้แต่ไรนั้นได้บัญชีอ้อยสังคมมือขึ้นอย่างเช่นท่านนามมือตนาสตรีบังหันใช่ไหมนะจ้าจังอ้อยบองอุ่นรวมชีพไม่ยืนมือขึ้นอย่างเช่นบ่ซั่นสิยืนขึ้นท่าบ่มนุษย์គេត្រឹមត្រូវគេអខ្លាចទេដើម្បីតែការស្របបញ្ចាំងទូសង្គមចា៎លពុនយើងជឿខ្ញុំឥឡូវអ្នកត្រូវចាំខ្ញុំឥឡូវយើងនិយាយថាយើងមើលឃើញសកម្មភាពពួកអសមរង្ស៊ីនេះណាពួកវានឹងគឺជាអាចោក្បត់ជាតិខ្មែរកលៃនឹងតែងារខ្ញុំមិនអាចដកងារនឹងបានដោយសារអីហើយយើងមើលឃើញពួកអតីតគ្រប់គ្រងអាឃាតកោឈាមជាអសមរង្ស៊ីអ្វីដែលវាលើកតម្កើងត្រង់ចំណុចណាមួយដែលថាអសមរង្ស៊ីវាជាអ្នកស្នេហាជាតិយើងមើលពីរបបនយោបាយ25ឆ្នាំនេះដែលវាធ្វើតាំងពីប្រៃមិនទាន់អស់ដីមិនទាន់អស់យួនមិនទាន់នៅពេញស្រុកឥឡូវយួនចូលពេញអស់នៅតែអសមរង្ស៊ីជាអ្នកស្នេហាជាតិទៀតឬយ៉ាងម៉េចប្រជាពលរដ្ឋត្រូវបានវាសម្លាប់ណាកម្លាំងវាត្រូវវាកែងយកទៅកំទេចកន្លែងណាមួយដែលសបញ្ជាក់ឲ្យឃើញថាអាឃាតកោឈាមជាអសមរង្ស៊ីនេះគឺជាអ្នកស្នេហាជាតិនៅនេះជេរតែហ៊ុនសែនហ៊ុនសែនខ្ញុំទទួលស្គាល់មិនមែនយើងមិនដឹងទេយើងដឹងហើយយើងបាយតាំងពី79មកព្រោះយើងដឹងថាក្រុមហ៊ុនសែនវាជាចៅយួនរួចទៅហើយតែវាស្រួលវាយព្រោះវាសត្រូវចេញមុខអ្វីដែលយើងយ៉ាប់ហ្នឹងគឺអាសត្រូវបិទបាំងបន្លំខ្លួនថាវាជាមិត្តយើងអានឹងតែយើងងប់យើងអត់ទឹកដីយើងរងទុក្ខវេទនាដោយសារតែអាសត្រូវជាប់ខ្លួនហ្នឹងលើកឧទាហរណ៍ជាក់ស្ដែងដោយអាបិសាយស៊ីនោះហ្នឹងដែលម្នាក់ឲ្យតម្លៃគ្រប់ណាដល់ចុងបញ្ចប់យើងទទួលលទ្ធផលអីយើងទទួលលទ្ធផលអីសម្ងៃហ្នឹងដែលយើងមើលឃើញប៉ុណ្្នឹងហើយនៅតែម្នាក់មើលឃើញទៀតសរុបរឿងទាំងអស់ទម្លាក់កំហុសទៅលើត្រឹមតហ៊ុនសែនយើងមើលឃើញលទ្ធផលរួចទៅហើយប្រទេសខ្មែរយើងរងទុក្ខវេទនាគ្រប់វិស័យយួនឥឡូវនេះទងជាតិខ្មែរទងជាតិយន្តជោគនេះអស់ហើយឥឡូវយើងមើលតែប៉ុណ្ណឹងនៅនរគ្នាមើលអត់ឃើញទៀតដោយសារអីអំណាចណាបាទអញ្ជើញចាលពូយើងស្លេះត្រឹមត្រង់ហ្នឹងបន្តិចសិនចុះខ្ញុំចង់បន្តជាមួយនឹងអ្នកស្រីមួយតគូបន្តិចឥឡូវខ្ញុំសូមចាក់អ្នកស្រីមួសុខុនបន្តិចចាហើយយើងស្ដាប់មើលទាំងអស់គ្នាបាទអញ្ជើញនៅក្នុងចំណុចមួយខ្ញុំនឹងនៅក្នុងចំណុចមួយដែលខ្ញុំចង់និយាយនឹងខ្ញុំនឹងចុច stop ខ្ញុំនៅគុណបងប្អូនទាំងអស់ដែលជាឆ្នះដឹកនាំមេតនៈតាក់សំជាតិនៅក្នុងប្រទេសនៅក្រៅប្រទេសជាពិសេសនៅអាមេរិកាស្ជើងនឹងខាងត្បូងនឹងបងប្អូនដែលអញ្ជើញមកពីសហរដ្ឋសហភាពអឺរ៉ុបយើងទាំងអស់គ្នាមកជួបជុំគ្នានេះក្នុងនាមយើងជាអ្នកប្រជាធិបតេយ្យសាំងយើងលុយយើងឡានយើងផ្ទះយើងអត់ដល់កន្តីរបស់យើងអាជាជាតិរបស់យើងយើងមិនត្រូវយកអ្វីដែលជា free ឲ្យយើងគេ free ឲ្យយើងក៏ប៉ុន្តែគេយក freedom ពីយើងយើងមិនទទួលបានជាដាច់ខាតយ
យើងមិនត្រូវការញ៉ាំដោយសេរីទេតែយើងត្រូវការសេរីភាពរបស់យើងហើយដល់បាទមកចា៎តែខ្ញុំចង់មកជាដល់ពូឆ្លងIV កាដេជេហ្នឹងខ្ញុំសួរទៅវិញសួរថាតើទៅពេលជេអញ្ចឹងទៅវាបានផលប្រយោជន៍មកវិញទេវារត់តែទទួលតងន់ទៅលើលោកសំរែងស៊ីទេគឺខ្ញុំទៅវាអត់បានផលប្រយោជន៍ទេតិចទៀតដល់ចំណុចហ្នឹងអីសិនគាត់ជេរដឹងបានមិនបានប៉ុន្តែអាហ្នឹងគាត់មិនមែនជាចូលអ្នកនយោបាយដូចលោកសំរែងស៊ីលោកហ៊ុនសែនទេតែទីទៀតខ្ញុំនឹងបកស្រាយបន្តិចឥឡូវស្ដាប់លោកស្រីមួយគូបន្តិចសិនបាត់ផ្លេចចំណុចនោះទីបាទចា៎នៅពេលដែលអ្នកស្រីមួយសុខួរគាត់បាននិយាយថាគ
ាត់មានតំណែងតំណងជាមួយលោកកឹមសខានៅមន្ទីរឃុំឃាំងចំណុចទី1ចំណុចទី2លោកកឹមសខាបានផ្ដាំមកតាមមេធាវីឬតាមគាត់ថាឲ្យស្ដាប់ឲ្យជន់រួមជាទាំងអស់ស្ដាប់លោកសំរងស៊ីនឹងជាចំណុចទី2លោកពូយល់យ៉ាងម៉េចដែរប៉ុន្តែឥឡូវមុននឹងលោកពូឆ្លើយខ្ញុំសូមភ្ជាប់ទៅនឹងចំណុចត្រង់នឹងបន្តិចត្រង់ថាទីទូទៅយើងបានដឹងដំណឹងហើយថាគ្មាននរណាអាចចូលទៅមើលលោកកឹមសខាបានទេនៅមន្ទីរឃុំឃាំងហ្នឹងណានឹងយើងទាំងអស់គ្នាសិតសឹងតែដឹងទាំងអស់ហើយបាទអាចសំបីតែប្រពន្ធកូនគាត់ក៏ចូលទៅមិនបានដែរអញ្ចឹងមានតែមេធាវីហើយទោះបីជាយ៉ាងណាក៏ដោយមានអត់អីប្រពន្ធអាចចូលបានអញ្ចឹងជាទូទៅបើសិនណាជាប្រពន្ធគាត់ចូលទៅបានមានន័យថាដំណឹងទាំងឡាយណានឹងបានមកដល់កូនគាត់ហើយប្រពន្ធកូនគាត់នៅក្រៅប្រទេសកំពុងតែធ្វើការងារការទូតនឹងយើងសុខតែដឹងទាំងអស់គ្នានេះមិនមែនយើងនិយាយនេះមិនមែនថាយើងជាអ្នកកឹមសខានិយមឬអ្វីទេប៉ុន្តែយើងដឹងថាកឹមសខាជាអ្នកជន់រងគ្រោះអញ្ចឹងយើងត្រូវរកដំណោះស្រាយជូនជន់រងគ្រោះហើយនៅក្នុងចំណុចហ្នឹងដែលខ្ញុំមិនយល់ថាហេតុអ្វីបានជាអ្នកស្រីមួសកូនិយាយថាទី1គាត់មានទំនាក់ទំនងជាមួយនឹងលោកកឹមសខាទី2ទៀតលោកកឹមសខាផ្ដាំថាឲ្យមកគ្នាគោរពនិងស្ដាប់សម្ដីលោកសំរៀងស៊ីលោកពុយយល់យ៉ាងម៉េចដែរក្នុងចំណុចនេះតាមកពុទ្ធលោកកឹមសខាអត់មានបានមកតាក់ទងជាមួយនឹងមូសុខួរទេនេះសតើជាល្បិចកលដើម្បីលើកតម្កើងអគិតកោជាមជាសំរៀងស៊ីល្បិចកលវារំលាយគណៈបកសង្គ្រោះជាតិក្នុងន័យលើកតម្កើងដូចជាបានបញ្ជាក់ចឹងវាលៀលែងទាំងប្រធានលៀលែងទាំងសមាជិកថែមទៀតឥឡូវនេះដើម្បីវាចង់ទាញកម្លាំងសកម្មជនរបស់គណៈបកសង្គ្រោះជាតិចូលមកខាងវាតែវាទាញអត់ទៅរួចអញ្ចឹងហើយបាននៅក្នុងន័យវាប្រើពីយុទ្ធសាស្ត្របង្កើតចលនាសង្គ្រោះជាតិឥឡូវនេះដល់ចលនាសង្គ្រោះជាតិវាដើរទៅប្រជាជាតិឥឡូវនេះវាមកចូលមកដើម្បីមកអូសទាញសង្គ្រោះជាតិបន្តទៀតហើយដូចជាវាយកឲ្យយកពួកដែងក្រុមពួកវានឹងឥឡូវយើងបង្ហាញឲ្យឃើញថាសត្រូវវាបើកមុខចេញមកហើយក៏ប៉ុន្តែគាត់ឲ្យប្រជាប្រដ្ឋខ្មែរដែលខ្ញុំបានបញ្ជាក់ប្រាប់ថាមើលឃើញឲ្យច្បាស់លាស់រវាងមិត្តនឹងសត្រូវឥឡូវវាចេញមុខមកហើយអ្វីដែលបញ្ជាក់ទៅការពិតទេខ្ញុំមានផុសតាងដែលហៅថាលោកកឹមសខាបានយល់ព្រមបណ្ដេញមេធាវី4រូបបណ្ដេញមេធាវី4រូបឈប់ទទួលស្គាល់លោកកឹមសខាទៀតដែរពីព្រោះមេធាវី4រូបហ្នឹងគឺជាមេធាវីរបស់អាឃាតករជាតិអសមរង្ស៊ីដើម្បីដល់ចូលទៅបំផុសព័ត៌មានបង្កើតទ្រឹស្ដីខុសពីការពិតខុសពីការដូចជាកន្លែងហ្នឹងដែរដែលលោកកឹមសខាគាត់មកហ្នឹងគាត់បានបញ្ជាក់យ៉ាងពិតប្រាកដថាមិនទទួលស្គាល់មេធាវី4រូបនេះបង្ហាញឲ្យច្បាស់ណាក្រាស់ដល់ហើយផាលីនិយាយក្នុងន័យបំបែកបំបាក់អូខេកំលីខ្ញុំមុនអំបញ្ញមិញខ្ញុំចង់បកស្រាយរឿងបញ្ហាហ្នឹងឥឡូវនិយាយនៅក្នុងចំណុចហ្នឹងខ្ញុំក៏សូមបកស្រាយបន្តិចសិនចុះណាពិចារណាមើលទៅខ្ញុំនិយាយបំបែកបំបាក់ឬក៏ខ្ញុំ
ចង់ឲ្យអស់លោកអ្នកឈប់ចាញ់បោកអ្នកនយោបាយពិចារណាពីមកនេះខ្ញុំបំបែកមកដាក់យ៉ាងម៉េចនៅក្នុងចំណុចណាដែលថាខ្ញុំបំបែកបំបាក់លោកបកស្រាយខ្ញុំវិញពីព្រោះអ្វីដែលខ្ញុំធ្វើខ្ញុំនិយាយនៅពេលនេះខ្ញុំមិនចង់ឲ្យនរណាម្នាក់ខ្វាក់ចិត្តទៅលើអ្នកនយោបាយឲ្យកាន់តែជ្រៅតាំងជ្រៅទៅធំតើហើយក៏មិនចង់ឲ្យពុះសាយើងបាត់ដែរខ្ញុំជឿថាអ្នកទាំងអស់គ្នាដែលចូលមើលក៏ដូចគ្នាដែរព្រោះតែថាផ្លូវដែលយើងដើរខុសខុសគ្នាអ្នកណាអ្នកខ្លះគេដើរលឿនអ្នកខ្លះគេដើរយឺតណាហើយដូចអ្វីដែលខ្ញុំមើលទៅឃើញខ្ញុំនិយាយណាអ្វីដែលខ្ញុំមើលឃើញហើយនិយាយហើយមិនមែនក្នុងនាមអបាយមៈទេគឺក្នុងនាមយើងយកមកពិភាក្សាទាំងអស់គ្នាពិចារណាទាំងអស់គ្នាពិចារណាមិនឲ្យថាខ្ញុំនិយាយនៅត្រង់ទាំងអស់ឬក៏អ្នកនិយាយមកត្រូវទាំងអស់ទេហើយទាំងវើដែលក្រុមអ្នកនយោបាយធ្វើទាំងអស់នោះសុទ្ធតែអ្នកធ្វើត្រូវទាំងអស់ហ្នឹងទេណាបងចុងលេសរសេរថាលោកសំដេងស៊ីជាខ្លាំងរបស់អាស្ដាប់ក្បាលយូនគឺថ្មីយកទៅសោសោមិនសោលងរងសោលតែរំដោះប្រទេសជាតិមិនកើតមិនយល់ទេបងសរសេរស៊ីគេសោរសោយកឡើដើម្បីកុំអាចដាច់ទៅបងសំស្រេងឲ្យគាត់ពន្យល់កុំបើកាមេរ៉ាអីឥឡូវគាត់ទៅបាត់ទៅអឺចេះលោកពូយើងស្រែងឥឡូវខ្ញុំបង្ហាញមួយបន្តិចជិះវិញការដាច់ហ្នឹងអឺលោកពូចូលទៅនេះនៅ iPhone ហ្នឹងបាទលោកពូ iPhone នេះណាចូលឲ្យ line setting ហ្នឹងចូល setting ហ្នឹងហើយទៅអឺ line do not disturbបុយតែកន្លែង do not disturb ហ្នឹងទៅហើយចុចអាកន្លែង do not disturb ហ្នឹងទៅអត់មានអ្នករំខានបានទៀតទេអាសំរងស៊ីអូខេអរគុណខ្ញុំនឹងមិនងាយមកដល់ខ្ញុំទៀតហ្នឹងទៅដល់ណាបាត់ទៀតហ៎ចាប់មកថាហើយអុកសានមិនចាប់ទេវាដាច់ឥឡូវនឹងទៀតហើយរងគ្រឿងទៀតវានិយាយដាក់វានិយាយដាក់ចាប់មិនទេបាទអីឡើងទៀតខាងនេះមកទៅសាកសាកខំដល់ទៀតអ្នកដែលចង់ចូលនិយាយពេលដាច់ចង់ចូលនិយាយខលមកខ្ញុំមានពួកនឹងចាំរំខានប៉ុន្តែខ្ញុំមិនទាន់រកចំណុចឃើញតែអ្នកផ្សេងប្រាប់មិញនៅចំណុចណាដែលខ្ញុំមិនទាន់បានច្បាស់លើអាត្រង់កន្លែងហ្នឹងអូខេអឺលោកពូប្រើ iPhone ឬ Samsung Samsung អូ Samsung ផ្សេងអញ្ចឹង Samsung ផ្សេងអឺ Samsung ខ្ញុំកំពុង liveប៉ុន្តែអត់អីចាំក្រោយក៏បានចាំប្រាប់ហ្នឹងថ្ងៃក្រោយក៏ប៉ុន្តែយើងមើលឃើញថាឥឡូវយើងមើលឃើញថាសង្គមខ្មែរយើងជន់ក្បត់ទៅវាច្រើនជាពិសេសអ្នកនៅក្នុងអាសកម្មជនអ្នកដែលគ្រប់គ្រងសមរងស៊ីបង្ហាញឲ្យច្បាស់ណាស់សិតតែជាក្រុមចាកិច្ចយូនយើងមិនអាចថាយកច្រឡំបានទេពីព្រោះអ្វីដែលសង្គមគេបង្ហាញបច្ចុប្បន្ននេះបើយើងនិយាយថាអូឆ្នាំ75ណាឆ្នាំ70ប្រជាពលរដ្ឋអត់ដឹងចាញ់ល្បិចកលអានឹងខ្ញុំអូខេតែសម័យឥឡូវនេះបាននេះថាបច្ចេកវិទ្យាដល់កម្រិតហើយបង្ហាញឲ្យឃើញស្រត្រូវនឹងមិត្តក៏ប៉ុន្តែវាមានប្រភពពីរដែលយើងត្រូវបង្ហាញរវាងអ្នកស្នេហាជាតិពិតប្រាកដក៏រោដំណោះស្រាយក៏រោពីវិបត្តិរោបញ្ហាអានឹងយកតែយើងមើលឃើញថាសកម្មភាពខ្មែរដល់ពិតប្រាកដតែរវាងស្រត្រូវរបស់ខ្មែរវិញប្រើលេសគ្រប់ចំណុចពង្រៀងស្ថានភាពនយោបាយខុសពីការពិត
មិនចង់ស្ដាប់ពីហេតុផលដល់ដល់ភាពសុចរិតត្រឹមត្រូវទេនេះហៅថាយើងចែកឲ្យច្បាស់រួមមានមិនទាំងស្ត្រូវមិនមែនឲ្យតែចេះនិយាយភាសាខ្មែរថាអូវាជាខ្មែរខ្មែរដែរតែខ្មែរក្បត់ខ្មែរកន្លែងហ្នឹងតែខ្មែរស្លាប់អស់4លានអ្នកដោយសារអីនឹងតែយើងស្លាប់ដោយសារតែខ្មែរទេយើងអត់មានស្លាប់ដោយសារតែអ្នកណាក៏ប៉ុន្តែស្ត្រូវវាជាស្រមោលអន្តរតាមប្រាណនៅពីក្រោយយើងក្បូតណារុកយើងឲ្យសម្លាប់ជាតិសាសន៍យើងដោយតែជាតិខ្លួនឯងទេកន្លែងហ្នឹងតែខ្ញុំចេញមុខមកបង្ហាញសង្គមមកគឺច្បាស់ថារវាងមិត្តនិងស្ត្រូវបើយើងចៃមិនច្បាស់ទេយើងងាប់បន្តទៀតកន្លែងហ្នឹងតែអៀកំសែងចេញមកបង្ហាញសង្គមថាដើម្បីឲ្យប្រជាពលរដ្ឋឲ្យស្គាល់ណាមិត្តណាស្ត្រូវរក្សាជីវិតខ្លួនឯងមិនមែនរក្សាជីវិតអ្នកណាមួយទេគឺរក្សាជីវិតខ្លួនឯងដើរពីខ្លួនឯងទៅកុំឲ្យដើរពីគេមកប្រជាពលរដ្ឋខ្មែរយើងមួយចំនួនធំក៏ដើរទៅពីគេមកទេចាំមើលតែគេអ្នកណាគេទៅណាទៅតាមគេទៅអាហ្នឹងហើយដែលជាអន្តរជីវិតខ្លួនឯងនោះដែលយើងមិនយល់ពីស្ត្រូវឲ្យនឹងមិត្តយើងចៃមិនច្បាស់អាហ្នឹងជាក្តីអន្តរាយវិនាសដល់ខ្លួនឯងបញ្ហាកន្លែងហ្នឹងជាពិសេសទៅមិនថាទាំងនយោបាយដែលយើងមើលឃើញថារវាងលោកគឹមសុខាហើយនឹងអាគិតកោជាជាអសមនឹងស៊ីយើងឃើញមើលនយោបាយពីរហ្នឹងក៏ដល់ដើរតែពីរហ្នឹងនយោបាយចាញ់អសមនឹងស៊ីតែបន្តិចទេជូនតិចសូម្បីតែប្រពន្ធគេមកឲ្យទៅមើលទៀតណាដេកនៅក្នុងគុកយើងត្រូវយល់ឲ្យច្បាស់លើណាបើគេមានបំណងឲ្យយកគឹមសុខាមានបំណងដោះលែងគឹមសុខាណាក៏គេអត់យកលោកគឹមសុខាទៅដាក់គុកនៅតាពាំងផ្លុងដែរនេះក៏ជាសម័យឥឡូវនេះបើ79ណាមិនមែនដាក់គុកនៅតាពាំងផ្លុងទេដាក់គុកនៅហាណូយដាក់គុកនៅហាណូយអត់មានអ្នកណាឲ្យអ្នកណាទៅជួបបានទេហើយគុំសង្គមថាឲ្យមានអ្នកណាទៅជួបបំណងគេសម្រាប់លោកគឹមសុខារួចទៅហើយនេះជាផែនការដូចខ្ញុំបានបញ្ជាក់ថាបើគឹមសុខាមិនស្លាប់ទេអាសមរង្ស៊ីក៏មិនអាចចូលស្រុកដែរអ្នកដែលអនុញ្ញាតឲ្យចូលស្រុកគឺអាកពើសីហមុនីនៅពេលដែលក្រោយពី2018វាដាក់ចេញមក live របស់ប៉បថាលើកលែងទោសឲ្យទាំងអស់អាសមរង្ស៊ីចូលវិញបង្កើតគណៈបកថ្មីមួយទៀតដូចជាអានឹងឲ្យតែហៅថាសេដ្ឋកិច្ចល្បិចបីលើកដំកើងយួនសម្រាប់ជាតិខ្មែរពីព្រោះអ្វីដែលយើងបញ្ជាក់ឲ្យច្បាស់អ្នកនយោបាយធម្មតាអត់បានចាប់អារម្មណ៍ពីអសមរង្ស៊ីទេពេលតែវាទៅជប៉ុនវាលើកពីរឿងឃាតកម្មដែលសម្រាប់នៅប្រទេសខ្មែរយើងណាយូរយូរតែពីរបបពុលពតយូរមកនិយាយចុះ3ជាអដែង79មកទល់នឹងឆ្នាំ2013នយោបាយកន្លែងហ្នឹងអ្នកណាដឹកនាំប្រទេសច្រើនជាងហើយតែបានមិនយល់ពីបញ្ហាដែលហៅថាវិបត្តិដែលយួនយោដីខ្មែរហូអាគិតកោជាជាអសមរង្ស៊ីអត់លើកយកមកនិយាយទេក៏មិនតែមកជ្រុំបញ្ចាំប្រាប់សង្គមដែររវាងអ្នកស្នេហាជាតិមួយឲ្យពិតប្រាកដមុននឹងយើងចង់ជួយជាតិក៏យើងត្រូវបង្ហាញសត្រូវរបស់ជាតិឲ្យពិតប្រាកដសិនយើងរួមកម្លាំងគ្នាជួយជាតិឲ្យពិតប្រាកដដល់តែបង្ហាញសត្រូវរបស់ជាតិបើយើងមិនបង្ហាញពីសត្រូវរបស់ជាតិយើងទៅជួយជាតិយ៉ាងម៉េចសពថ្ងៃនេះម្នាក់នឹងជួយបុគ្គលទេមិនបានជួយជាតិទេពីព្រោះមិនបានទាញពីសង្គមបង្ហាញពីសត្រូវរបស់ជាតិអានឹងតែជាប្រពုតនៅបញ្ហាចាអូខេឥឡូវខ្ញុំចង់បើកមុំកញ្ចក់ត្រង់កន្លែងនេះដើម្បីឲ្យបងប្អូនគាត់យល់មួយបំណែកពីបញ្ហាសត្រូវនឹងមិត្តបាទឥឡូវឲ្យជឿអ្នកស្រីបន្តទៀតអរគុណចាពីសំណួរដែលលោកពូនិយាយអំបញ្ញមិញថាលោកគឹមសុខាបើពីដូចពីចំនួន78 79 8គាត់គេយកគាត់មិនមែនដាក់ត្រឹមតាពេញខ្លងទេគេយកគាត់ទៅដាក់នៅឯហាណូយឯណោះចាអញ្ចឹងបើយើងនិយាយអំពីហាណូយមានន័យថាចាប់ពីត្រឹមសៃកនទៅរហូតទៅយើងអាចនិយាយថាស្រុកយួនបានហើយប្រទេសយួនបានហើយអញ្ចឹងខ្ញុំចាប់អារម្មណ៍ទៅអ្នកនយោបាយចំនួនចាស់មួយដូចជាលោកប៉ែនសវណ្ណជាដើមយើងដឹងហើយថាការចំនួននោះដែលសារគាត់មិនព្រមសញ្ញេនឹងប្រគល់ទឹកដីក្រមអាណានិគមរបស់យួនទៅឲ្យយួនប្រគល់ទឹកដីខ្មែរទៅឲ្យក្រមអាណានិគមរបស់យួនធ្វើឲ្យយួនកើតទុកមិនសុខចិត្តយកគាត់ទៅដាក់នៅយកគាត់ទៅដាក់គុកនៅប្រទេសយួនមិនចឹងលោកពូបាទឥឡូវហ្នឹងចាជាសំណួរហ្នឹងគឺបើសិនជានៅក្នុងអំឡុងរដ្ឋហ្នឹងគឺលោកគឹមសុខាក៏អាចដូចលោកប៉ែនសវណ្ណដែរមែនទេ
Vậy thì chỗ tôi vì chỗ ta chăn lục chăn si vịnh. Ok. Vì chưa à lấy lục phan sở văn á. Hai thế bàn lục phan sở văn có ạ sạc. Vì phụ cấp miếng cao phép phân mùi tham bản đông. Có trời chỉ mùi và xa bao lục tham bản đông. Cái lấy ở vợ ở dương tham bản đông. Cái lấy nước đây lục phan sở văn ạ sạc. Bờ sân chỉ ở miếng cao phép phân á có sạc như vậy. Dương sốc chất. Xem lắp khó tay mình ai lực lên khó thì. Bật tôi mà tiết cái lực chăn si. Lực chăn si nâng ban này ta mình ôi đào vô bài đôi kia chân. Tại lực chăn si có ạ thôi tạm. Nhưng phải là bách xem lắp lực chăn si mình to tiết. Bán chạp đám lực hôn sàng. Nhưng hôn sàng có miên xem rước phí đấy. Chúng mà mình chạy pháp rồi đấy. Đôi chứ tức chung vậy ta. Dùn bị bán pháp hôn sàng rồi đấy. Vì chỉ tức hôn sàn chỉ tu. Vì ai phải đại tu của bạn, có ai phải lịch tu của bạn đấy. Nhưng dân mới khởi ta này vua, rất mình trây, và thiên này thật đây, không ai dân đại hôn sàn cái lực lạc máu nữa. Vì thư ổn tạo buôn chứ nằm, cô đau với ta buôn, ta bay đi. Tì mũi cắt xe bù, tì bí đa dùm phôn, tì bấy chăm tu của họ. À nà thư ấy cái đó, hôn sàn trân tu của họ. Tại cái lực tầm cao đó, tầm rất tầm phôn. Nên nà phá phá bán đi. Ní chỉ dụ tự xa dùn. Đã tạm dôn rùa, bà chăng ngọt. Hay bờ sân chìa, bà chăng, xâm lạp mùi lực mùi tiệt. À lấy dương mưa khơi nhà bàn sạp văn, lục chăn si, hôn sàn. Cơm sạc khá còn khóc như thế này. Tại cơm sạc khá miên chùm rơi mùi tiệt. Bị vô à lấy nè, kê bàn thật tu nơi chùm rơi mùi tiệt. Gà ta lấy lục cơm sạc khá còn chư thôn ạ. À vậy thì kê xâm lạp cất á, kê mà mên tự chạy xâm lạp cất thì. Cứ phán cá, ôi cất nâng ạ, chư đòi thôn ngủ. Cơ nhà đang dựng sạp mơ đà lớn này, chúng ngư cất trời ca kê bình chung chi bình tuần. Đây là bình chung chi bình tuần, đây chứ hả bình chung chi bình tuần nữa ngay. Đừng ra mà ta đòm tìm phê ngọt bạc. Ní chỉ dựng sạp. Thì hả phát hai tất cả là, ní chỉ chúng ngư ở miền nà xâm lạp thì. Đó là cơm thật khai kê mơ tức, đó là thâm nạ ca chung cao chết ngọt bấy, kê đọc lên bình chung tâm tìm phê. Làm thì bên ngọc đời. Rương vô bái chọc đúng không? À xong đang xin chô sọc bình. Tại công sân khâm tạc cơm sân khá đo rút chênh kì cục ở xó. Sạp xong đây yê khâm xin mơ tự. Hãy bật khó chả mà chê mà. Ní nhóm bật cáp bình phục lô bài tận. Bờ sân chênh nẹ đây. Ní dì. À xong đang xin mê mầm nó hơi lục cơm sân khá chênh kì cục đó. À nâng sẽ tập phụ ạ bao tỷ. Nghĩa đây chăm cơm sạc đạc phúc cũng cứ ạ xóm nhanh xin nâng ạ. Bởi sân chỉ viên mình liên lên tầm nay ôi bà cô là cơm sạc thế nè. Cái nạc bà xong khu chiết có ọt rồng lý đây. Nghĩa đây rồng lý xong khu chiết tức cứ ạ xóm nhanh xin. Bởi cái chăm chạp cơm sạc cái chạp tầm nhẹ tới á. Cái nạc bà xong khu chiết ọt rồng lý đi. Bởi cái chăm chạp cơm sạc bị cái chọn xâm lạp cơm sạc miền này ấy. À vậy là cái chọn bán nâng ạ. Ôi cơm sạc lại tới chia và thiên cái nạp bạc xong khu chiệt. Cái vô lê nâng ạ. Đã bây mà không tích xong khu chiệt. Cái này nâng ấy đây chỉ phán ca xong đang xin viên mưu khơi chứ mà. Vì đào bây nâng đào bây rồng lý cái nạp bạc xong khu chiệt. Đào bây được nông cô bầm ngon. Trời bì bì bọn đọc bầy. Sẽ ca một chút xong khu chiệt được ngon. Vì bầm mô mong được nông cái nạp bạc xong đang xin tầm mùi tỷ. Ní ai cái hào dư tự xa. Chỉ là bất có suy chìm râu nè. Mình mến đã trông trông mưu khơi trông trông ai tha trông trông mình mến chân thì. Nì vô bài à xóm nếp xí là bệnh suy chìm râu xùm lạc khám ai bần to bần tượng. Nhưng mà khi ông dây ta hôn sén á vì nghỉ xùl. Sẽ trâu vì múc dương xù quái thì. Đà dương giáp bằng phốt à quái à sẽ trâu chọc luôn dương á. Đà dương chặt tục vì chìm mít á. Tại vì chi sẽ trâu đọt suy chìm râu. Nó là phút phút mến tên mà. Nè, đôi mì mục sọc hùa, bà là bạch mọt, bà là bạch thạ, lúc cơm sạc khá nâng, ôi mê thị vi nâng á, ôi mọt tầm nẹt tầm nôn chú mùi nâng, à khi ta có chìm chạy xóm năng xì. Cái này nâng ai, đây chi chùm nách, đây có chi bà nhá đây, lúc cơm sạc khá trời ca, ôi đọ mê thị vi buôn rụp nâng á. Mê thị vi tương ơn nâng á, mê thị vi phọc cơm sạc khá thì, cứ mê thị vi à xóm năng xì. Bà là bạch nhung nhung,
ំរុញនយោបាយបន្ថែមសម្រាប់លោកអឹមគឹមសុខាក្នុងករណីលើកតម្កើងនេះហើយហៅយុទ្ធសាស្ត្រមើលមើលឥឡូវអ្នកស្រីរោចំណុចកន្លែងណាដែលហៅថាគួរឲ្យយើងឲ្យតម្លៃថាអសមរង្ស៊ីជាមនុស្សត្រឹមត្រូវមើលរើសអាចំណុចដែលវាល្អល្អយូរមកនិយាយតិចមើលខ្ញុំអត់ចង់ឲ្យបន្ទុកថាល្អឬអាក្រក់ទៅលោកពូមិនថាអ្នកនយោបាយណាទេប៉ុន្តែគ្រាន់តែខ្ញុំចង់មិនយើងឲ្យបន្ទុកឯងយើងចង់លើកអាចំណុចដែលថាវាក្នុងកំឡុង25ឆ្នាំនេះវាធ្វើល្អលើកអាចំណុចល្អដើម្បីមកបង្ហាញថាវាធ្វើល្អកន្លែងណាខ្លះដើម្បីយើងនឹងលាតត្រដាងប្រាប់សង្គមថាតើល្អនឹងល្អយ៉ាងម៉េចហៅថាល្អអាក្រក់យ៉ាងម៉េចហៅថាអាក្រក់ដូចជាអ្វីដែលអ៊ីកំសេងនិយាយហ្នឹងបានន័យថាដូចអ្នកសៃក្លាប់និយាយមួយខ្ញុំថាអរយើងទៅលើកពីវិរភាពប្រកេមួយចំនួនបាទគេធ្វើល្អតែយើងត្រូវដឹងថាទួលនទីខ្ញុំជាបលិសខ្ញុំចាប់តែចោលទេអ្នកណាធ្វើល្អជារឿងអ្នកនឹងទេតែបើចោលធ្វើកុសខ្ញុំចាប់យល់ទេអានឹងវាចូលនៅក្នុងលក្ខណៈគេថាខ្ញុំមិនអាចលើកពីអ្នកល្អទេក៏ប៉ុន្តែខ្ញុំចង់ឲ្យអ្នកស្រីលើកពីអ្នកល្អពីព្រោះខ្ញុំជាបលិសចាប់តែចោលទេខ្ញុំចាប់តែអ្នកកុសទេធ្វើអីក៏ដោយធ្វើទៅតែកុំឲ្យធ្វើកុសតែធ្វើកុសខ្ញុំចាប់ហើយអានេះទូនទីខ្ញុំជាបលិសបាទន័យថាជាបរិយាអញ្ញាក្រៅប្រព័ន្ធហ្នឹងខ្ញុំចាប់តែចោលទេតែអ្នកណាធ្វើល្អដូចអ្នកថាគេនិយាយថាអូគេធ្វើគេមានធ្វើអាក្រក់ធ្វើល្អអ្នកឯងធ្វើល្អធ្វើអីធ្វើទៅតែសុំកុំឲ្យធ្វើកុសតែធ្វើកុសអៀខ្ញុំចេះចាប់ហើយចាប់ហើយវាយហើយអត់លើកលែងទេចាអូខេឥឡូវខ្ញុំចង់ឲ្យអ្នកស្រីលើកតែចំណុចល្អសម្រាប់តែភាពវិជ្ជមាននិងអវិជ្ជមានលើកតែវិជ្ជមានថាអាសមរង្ស៊ីនៅក្នុងកំឡុង25ឆ្នាំនេះតើវាធ្វើនយោបាយកន្លែងណាដែលគួរឲ្យតម្លៃវាថាវានឹងដែលយើងអាចនឹងទទួលស្គាល់ថាវាជាអ្នកនយោបាយមួយដែលស្នេហាជាតិមើលទៅលើកតិចមើលខ្ញុំមិនគិតថាគាត់ល្អឬអាក្រក់ប៉ុន្តែអ្វីដែលខ្ញុំចង់និយាយចំណុចនេះខ្ញុំគាត់ថានយោបាយលោកសំរងស៊ីសម្រាប់ខ្ញុំណាខ្ញុំឆ្លើយទៅសំណួរលោកពូប៉ុន្តែខ្ញុំរៀបរាប់បន្តិចចាស់សម្រាប់ខ្ញុំខ្ញុំគិតថាគាត់ជាអ្នកស្នេហាជាតិដែរប៉ុន្តែនយោបាយរបស់គាត់ខ្សោយថាគាត់កលិចកលិចឬមិនកលិចកលិចអាហ្នឹងឥឡូវខ្ញុំបាទខ្ញុំកាត់តាមពីសម្រាប់ខ្ញុំគឺខ្សោយខ្ញុំបាទខ្ញុំសុំកាត់ដែរបាទខ្ញុំអ្នកស្រីឆ្លើយសំណួរខ្ញុំតិចខ្ញុំចង់ឲ្យអ្នកស្រីឆ្លើយសំណួរខ្ញុំថាអ្វីទៅហៅថាស្នេហាជាតិឥឡូវខ្ញុំគិតថាខ្ញុំឆ្លើយដល់ស្នេហាជាតិវាធំពេកខ្ញុំឆ្លើយឲ្យខ្លីបន្តិចពេលដែលខ្ញុំស្រឡាញ់ខ្លួនខ្ញុំខ្ញុំធ្វើអ្វីគ្រប់យ៉ាងហ៊ានលះបង់ដើម្បីខ្លួនខ្ញុំដល់ខ្ញុំស្រឡាញ់កូនខ្ញុំខ្ញុំក៏ហ៊ានធ្វើអ្វីគ្រប់យ៉ាងហ៊ានលះបង់គ្រប់យ៉ាងដើម្បីកូនខ្ញុំយ៉ាងណាមិញពេលដែលខ្ញុំស្រឡាញ់ជាតិវាធំលើសពីខ្លួនខ្ញុំស្រឡាញ់ខ្ញុំខ្លួនឯងវាធំជាងខ្លួនខ្ញុំស្រឡាញ់កូនខ្ញុំទៅទៀតអញ្ចឹងបានន័យថាឥឡូវអ្នកស្រីយល់ស្របថាពាក្យដែលស្នេហាជាតិបានន័យថាចេញមកវាពាក្យស្រឡាញ់មិនអញ្ចឹងវាប្រើនៅសេចក្តីស្រឡាញ់ក៏ប៉ុន្តែបើយើងផ្ដោតទៅលើពាក្យសំរងស៊ីមួយអ្នកស្រីថាសំរងស៊ីជាអ្នកស្នេហាជាតិបញ្ជាក់យ៉ាងម៉េចឲ្យថាស្នេហាជាតិយ៉ាងហោចណាស់ក៏គាត់កើតនៅក្នុងទឹកដីខ្មែរគាត់ស្រឡាញ់ទឹកដីខ្មែរប៉ុន្តែជួនកាលអ្នកដែលចេះស្រឡាញ់មិនអាចផ្ដល់ក្តីស្រឡាញ់ឲ្យទៅនៅអ្វីដែលយើងស្រឡាញ់បានយ៉ាងណាមិញដូចលោកសំរងស៊ីអញ្ចឹងគាត់ស្រឡាញ់ប៉ុន្តែគាត់មិនអាចផ្ដល់ក្តីស្រឡាញ់ឲ្យបានជាពិសេសជាតិដែលកំពុងតែចង់បានក្តីស្រឡាញ់នោះគាត់មិនបានផ្ដល់ឲ្យនៅអ្វីដែលជាតិដែលកំពុងតែចង់បានទេបើអញ្ចឹងមិនអាចឲ្យនិយមន័យឲ្យគាត់ជាអ្នកស្នេហាជាតិបានទេណាដូចជានិយមន័យអ្នកស្រីទៅយល់ថាពាក្យដែលស្នេហាជាតិមួយ
mua mà nước mua chủng luôn nhưng ai ta vô vô xong đang xin phép đại sư hạ chết bàn thì thật lẽ bóng đang bấy bọc hạt chết đôi lưỡi của thi hoa thả dụ một chun vô chỉ vừa tập ly từ lưỡi mỏ phum bọc hạt đang bấy chui chết cà phê chết nâng cà chui chết từ lưỡi chăn tiệt nâng smart đấy hơi nâng cà phê đi cảm nâng vị trí chủng nói mũi đang bấy bọc hạt từ cà chui chết sai hạ chết phép đại sư hạ chết tp sẽ cam một phép nè đang bị chui sừng cung thương mấy prai là bị cọt à bằng vô sừng cung nay non sừng cung bằng hai sừng cung bằng chia oi sừng cung mới cưng ta rùi viêm kho nâng trời là o nè cọt đang bị oi sừng cung miền cao thì chìm ra nè à nâng co chia lẽ khả năng là ca chui chìt nè à nâng dương dây bị ca chui chìt à với dương miền thạm bị ca có dương vô thạm ca đang bị từ chui chìt có nóng nấy này hạt chìt đấy có vận tải dương tàu từ lư nóng cả nấy cái hào ta chi chìm nuôi vô chuyên prai, vô chiếc mà chuyên prai. Đó đủ, đang bị phá vào giới, mà anh ta thuần ảnh. Xem rạp xong anh em xin mùi, chung xong bác đi xe ta, biết xe này hát chiếc nâng, mình ảnh, ọt miền tỷ. Cứ bầm phá anh chiếc miền. Nhưng chắc nó chung tay từ lương ta, nửa viên chung có bọt chiếc. Đang bị xâm lạp chung xe này hát chiếc mùi, đang bị phá vào giới khuôn ảnh. À lâu bộ vật xa, xe này hát chiếc thầm ai, đó miền này tay, xe này hát chiếc thầm không bộ vật xa, cầm chiếc cao miền. Đôi lúc ông nhà sơn cùi lúc ông nhà sơn cùi cất vô chỉ vứt tiện ly đầm bay bọc hai cà phê bồ nạp phía tức đầy cà phê đây ở chia phố rắc đầy cầm trô cất tay thả cất đứng chỉ vì được phía này hạ chiệt có vần tay dương mơ khinh thả à bà chui cùng cất sập nữa à sập tới đây chưa phun cất nữa đây chặt tục chỉ mất phép nữa đây sập cam một phép rồi cất phơi từ ngon từ ri cá phạm duôn duôn nữa đây đăng phi là bệnh con phi ông nhà sơn quy đây cất phơi cam phép chui thay mai có đòi xa tay à bị chui cùng đây cất sập nữa ní chỉ vi được phép mai dương ngồi mưa khơi đã rụ viêm minh từ sập tới đây mai sập đòi xa ấy đòi xa à sập tới chưa phun nữa sập tới duôn dương số vay đi có dương số kinh đấy à sẽ trêu cho mình một gì, tại dương khai một phần à sẽ trêu cho luôn nữa, nhà nam mới nhà xong làm gì, lưng lốc cột lưng lốc cơm sica, bệnh chết giang chứ bạn ạ, cứ phan ca nữa, cứ vô lốc cơm sica đang bay ơi, cùng tích lốc cơm sica vô tận đặc cục, nếu vô bay ta mới chấp ra từ vùng, tại anh đi cơ là chi chủng nói mũi chiêm của ban bệnh chết prap cơm sica ta bị pi quan đập buồn à, nước nông cầm bọc cất chiêm prap thả đánh cá cùng châu sự phi, bờ sân chia cơm sạch ca hiên châu dục phía bút cơm sạch ca ta chọc vào nhiều bài nhưng dây tam phí bọn đã buôn à đành cam hư đầy máu ô sử lý đành mát chụp nhóm nhóm pra tất tam lục xong lục ân xong lục bút nó không chụm lạch năng đài tiện tông ta năng sạch phía tam ca bất bởi dương ở dây tật đo rừng sạch phía tiết sao tam ca bất tư cơm sạch khá quạt ăn miên đai trong chỗ sạch phía đấy vì pro hùng ca nó dân đang hay quạt nơi khăn ông xã rõ đầm rách cơm sạch khá xảy ra anh cái đai này đó xảy ra bờ sân là chỉ cơm sạch khá chỗ sạch phía ông chương ách cổ mình chẳng đó bê chỗ sạch phía phải chỉ xảy ban phải chỉ buôn phán thang ai cơ mất thà mà tập chấm đó là không phải chỉ buôn phán thang ai cơ mất xong rèn xí xảy ra chất chỗ sạch phía bắt tới hơi chẳng trăng thả cầm sợi khai chẳng rưng mình chẳng anh ấy cầm nhật nhóm ấy là vậy thì nhóm mới khởi như này lục xong mình sĩ bàn tiên lục cầm sợi khai cho bà tài hại vì bố nó bê nó cứ chỉ bê đọc đau của cục mình tên đại quạt mình ai bà chẳng năng lục xong mình sĩ chân bà chẳng đòi đòi chùm hô bà này thì bố bê năng lục bà thiên xong mình sĩ đà lục bà thiên hạ cho lại cứ trâu quạt trâu thôi chìa chồng vạ rồi có thôi chìa tu rất lớn ngay các bạn mà xin tin tới cứ quạt tới chỉ mùi vậy anh đang cùng nhận nhầm chân lục bu cất chân mạch này là không chân mạch này dương đôi chân ba mươi khơi mình nhung mươi khơi gì nhung mươi khơi tam phi chân chúng đối nhau lục cầm cá cầm ao châu rồi phi tại bờ chân để xa phi mùi cái hào ta ruột luôn phi nè tinh mình luộc bằng bay mình ban sum lót mình khai anh đang cần là chỉ phi bao tỷ bởi trong để xa phía nâng á cứ cầm tích chỉ vượt khuôn anh cứ từ cô cơm nâng từ cô cơm bí xa nâng
គឹមសកានឹងគឺកំតិចតកូគឹមសកានឹងដូចខ្ញុំបានប្រាប់ហើយមិនមែនត្រឹមតែកំតិចលោកគឹមសកាទេកំតិចទាំងពីកូនស្រីខ្លួនឯងទៀតខ្ញុំបានប្រាប់តាំងពី2014នោះពីព្រោះអត់ជំរឿទេយើងមើលឃើញតែនយោបាយអាសមនឹងស៊ីគឺនយោបាយកំតិចហើយតែក្នុងនៃលើកតម្កើងអញ្ចឹងមកខ្ញុំជំរុញឲ្យជំរុញទៀតតែដាច់ខាតកុំចូលសភាបើចូលសភាពេលណាគេសម្លាក់ម្ដងមួយគេកំតិចម្ដងមួយកំតិចទៅដល់អស់ឥឡូវយើងមើលឃើញលទ្ធផលហើយឥឡូវនេះវាប្រើនៅក្នុងករណីដែលមានមកនេះដែលយើងមើលថ្ងៃទី12យើងត្រឡប់នៅថ្ងៃទី12ដែលធ្វើនៅអាមេរិកអ្វីដែលវាធ្វើក្នុងគោលបំណងលើកតម្កើងរំលាយសង្គ្រោះជាតិពាក្យសង្គ្រោះជាតិយ៉ាងម៉េចវាទៅបង្កើតសមាគមក៏វាទៅបង្កើតនៅក្នុងក្រោយពីវាលៀលែងពីតំណែងបង្កើតសមាគមតម្កើងមជ្ឈិធបតីតែសមាគមវាទៅមើលទៅប្រជាជាតិបន្ទាប់មកទៀតបានវាទៅបង្កើតចលនាសង្គ្រោះជាតិអ្វីដែលវាបង្កើតចលនាសង្គ្រោះជាតិនៅថ្ងៃទី28មេសាឆ្នាំមករាឆ្នាំ2018បញ្ជាក់ឲ្យច្បាស់ណាពីព្រោះក្នុងករណីដែលគេចោទថាគឹមសុខាហើយនឹងអាមេរិកគឺដើម្បីធ្វើសកម្មភាពលួចរំលំរដ្ឋាភិបាលបដិវត្តពណ៌តែអ្វីដែលការចោទអត់មានភស្តុតាងទេកន្លែងហ្នឹងអាសំរៀងស៊ីណាទៅបង្កើតភស្តុតាងបង្ហាញឲ្យពិភពលោកមើលឃើញថាចលនាសង្គ្រោះជាតិហ្នឹងគឺជាពូបដិវត្តពណ៌សកម្មភាពដែលរួមចំណែកដែលធ្វើនៅអាមេរិកបង្ហាញភស្តុតាងឲ្យអន្តរជាតិមើលឃើញថាដែលជាល្បិចកលគេរំលាយឥឡូវនេះគេចេញចាប់ហើយតើទីតាបញ្ជាចេញចាប់ហើយបន្តបន្តក៏ហៅបន្តបន្តអានឹងឲ្យតែដល់ឥឡូវនេះសកម្មភាពតែវាបង្កើតចលនាផងវាជាប្រធានចលនាឥឡូវនេះវាអំពីចូលមកយកសង្គ្រោះជាតិដាក់ទាំងនៅពីក្រោយពេញទីមកហើយយើងសួរថាអ្នកដែលថាមិនចូលរួមមួយសំរងទីអ្នកឯងមិនចូលរួមទេតែអតសញ្ញាសង្គ្រោះជាតិហ្នឹងដែលគេយកមកដាក់ផ្ទាំងនៅពីក្រោយដែលគេបើកមហាសន្និបាតនៅថ្ងៃទី12តែអាហ្នឹងគេជាស្អីវិញសួរតែអ្នកមួយចំនួននៅក្នុងគណៈបកនៅក្នុងអ្នកគ្រប់គ្រងខាងគឹមសិក្ខាថាមិនចូលរួមទេអ្នកឯងចូលក៏ដោយមិនចូលក៏ដោយតែវាទាញសង្គ្រោះជាតិហ្នឹងគឺជាពួកឧទាមរួចទៅហើយនៅថ្ងៃទី12ហ្នឹងវាទាញពួកនឹងចូលពួកឧទាមរួចទៅហើយដូចជាចំណុចហ្នឹងហើយដែលហៅថាវាទៅតម្លើងគុកថែមទៀតដោយសារអីវាចាប់ឈ្មោះមួយនៅក្នុងស្រុកខ្មែរដើម្បីយកទ្រព្យសម្បត្តិមួយចំនួនដែលអ្នកដែលគ្រប់គ្រងសង្គ្រោះជាតិបន្តមកទៀតគឺពួកកូរ៉េខាងពលករកូរ៉េខាងត្បូងអ្នកឯងពេលទៅវិលចូលស្រុកខ្មែរវិញចាប់ផ្ដើមបន្តបន្តហើយពេលហ្នឹងហើយត្រូវចម្រិតយកលុយនេះជាល្បិចកលឥឡូវវាគណៈបកប្រជាជនកំពុងដាច់លុយស្មើហើយឥឡូវនេះចាអូខេខ្ញុំសូមតបទៅខមមិនខ្លះខ្លះបន្តិចលោកពូនេះអញ្ចឹងបាទចាខមមិនលោកសេង